គោរពជំរាបសួរអ្នកទាំងអស់គ្នាយើងវិលត្រឡប់មកជួបគ្នាវិញម្ដងទៀតហើយហើយថ្ងៃនេះខ្ញុំបានលើកយកលំហាត់ D សម័យកាល différentielle មកប្រភេទទៀតដែលលំហាត់គេឲ្យដោះស្រាយសម័យកាល E បាទដែលមានរាងពី y seconde ដក3 y' បូក y ស្មើ0ហើយសំណួរខគេឲ្យកំណត់ចម្លើយ C 1របស់សមីការ E ដើម្បីឲ្យក្រាបតាមអនុគមន៍ C ប៉ះទៅនឹងបន្ទាត់ D ដែលមានរាង y ស្មើដក1លើ 2x នៅត្រង់ចំណុច O ដែលមានកូដឺណេ0 0អញ្ចឹងកុំឲ្យខាតពេលយូរយើងចូលត្រង់ស្រាយលំហាត់អញ្ចឹងចំពោះសំណួរកវាការមានការដោះស្រាយទូទៅធម្មតាទេបាទយើងដំបូងគាត់ថាយើងដឹងថារាងវាមានសម័យការសម្គាល់បែបម៉េចបាទអញ្ចឹងយើងសង្កេតមើលអឺទៅឃើញថាយើងទទួលបានសម័យការសម្គាល់ពី r ការ៉េដក 3r បូក1ស្មើ0បាទហើយកន្លែងនេះយើងចង់ដោះស្រាយតាមអីក៏បានដែរពីតាក៏បានបាក់ទិសដីបាត់អីក៏បានដែរតែខ្ញុំសង្កេតឃើញថាមេគុណមុខ r នេះពេលបូកចូលគ្នាស្មើ0បាទអញ្ចឹងវាចូលលក្ខខណ្ឌពិសេសដែរអញ្ចឹងយើងទាញបាន r1 ស្មើ1ហើយ r2 ស្មើ1លើ2បាទនេះខ្ញុំភ្លេចសរសេរលេខ2បាទបាទនឹង r2 បាទហើយយើងដឹងថាចម្លើយទូទៅវាមានរាង y ស្មើ a e សេគុណ r1x បូក b e សេគុណ r2x បាទអញ្ចឹងយើងក៏ចំណុច r ចូលទៅយើងទទួលបាន y ស្មើ a គុណនឹង e សេគុណ x បូក b e សេគុណ1លើ 2x ហើយ AB ជារបស់ R បាទអញ្ចឹងសំណួរកវាអត់មានអីទេមានតែប៉ុណ្្នឹងទេឥឡូវយើងកុំឲ្យខាតពេលយូរយើងចូលទៅសំណួរខបាទអញ្ចឹងសំណួរខបាទគេឲ្យកំណត់ចម្លើយ C 1របស់សម័យកាល E ដើម្បីឲ្យក្រាបអនុគមន៍ C ប៉ះទៅនឹងបន្ទាត់ D បាទត្រង់ចំណុច0 0អញ្ចឹងយើងដឹងថាវាជាចម្លើយមួយនៃ E មកឲ្យ C ហ្នឹងវាផ្ទៀងបន្ទាត់អឺ y ដែរអញ្ចឹងកន្លែងដែល y នេះយើងគាត់តែដាក់ជំនួសវាដោយ c វិញមកហើយបន្ទាប់មកយើង derivative វាមកតង់បាទយើង derivative វានេះដើម្បីឲ្យវាចូលទៅនឹងបំរាប់យើងបាទយើងនឹងថា c ប៉ះក្នុងប៉ះបន្ទាត់ D បាទអញ្ចឹងបន្ទាត់ប៉ះមេគុណវាគឺតម្លៃ derivative ហើយបើវានៅត្រង់ចំណុច0យើងមានន័យថាតម្លៃនៃអនុគមន៍នឹង derivative ត្រង់ចំណុច0បាទយើងរៀនអនុគមន៍ហើយយើងដឹងហើយថាអឺមេគុណមុខបន្ទាត់ប៉ះជាតម្លៃ derivative ត្រង់ចំណុច0នេះបោះគេឲ្យប៉ះនេះសំទោសនៅត្រង់ចំណុច0នេះបាទបើគេឲ្យត្រង់ចំណុច0ហ្នឹងចាំមានន័យថានឹងវា derivative ត្រង់ចំណុច0ហ្នឹងបាទអញ្ចឹងយើងរៀនហើយឲ្យអនុគមន៍អញ្ចឹងយើង derivative C នេះដើម្បីវាចូលបំរាប់ដែលយើងទាញបានខាងក្រោមនេះបាទហើយពេលដែលយើងទាញបានហើយយើងជំនួសវាចូលមកបាទ C នៃ0ជំនួស x ដោយ0មកទទួលបាននេះ e ស្គុណ0ហើយ e ស្គុណ0អញ្ចឹង e ស្គុណ0 1បាទអញ្ចឹង a បូក b ស្មើ0ហើយបើកន្លែងនេះអឺ0ជំនួសទៅកន្លែងនេះ e ស្គុណ0ដូចគ្នានេះ e ស្គុណ0ដូចគ្នាអញ្ចឹងកន្លែងនេះសល់ a កន្លែងនេះសល់1លើ 2b បាទហើយអង្គទី2ដក1លើ2អញ្ចឹងកន្លែងនេះយើងបូកបំបត្តិវាមកបាទបូកបំបត្តិមកកន្លែងនេះខ្ញុំសេកាត់បាទគាត់ដឹងថាកន្លែងហ្នឹងនៅបូកបំបត្តិមកវាចេញ a ដក a ស្មើដក1ហើយ b ស្មើ1ហើយយើងក៏យកតម្លៃ a ហើយ b ជួសចូលទៅអញ្ចឹងលំហាត់យើងចប់ទៅដល់ប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយ bye bye អ្នកនរគ្នា។